ៀបប្រើប្រាស់ទូទឹកកកប្រភេទ LG side by side ជាងខ្ញុំមើល panel នៅខាងលើនឹងអរគ្នាចាំពីមានបាទហើយជា10ប៊ូតុងយើងទី1យើងមើលឆ្វេងនៅស្ដាំប៊ូតុងនេះគេហៅថា express freezer express freezer ពេលយើងប្រើទូទឹកកកយើងអាចចុចវាហើយវាចេញសញ្ញាផ្កាយនឹងមកគឺមានន័យថាធ្វើឲ្យទូយើងឆាប់កកឆាប់ជាក់លឿនបាទជាងយើងអាចចុចប៊ូតុងនឹងបានឬមួយក៏យើងចុចបិទវិញក៏បានបាទមួយទៀតសញ្ញា Wi-Fi ទូទឹកកកមានប្រភេទវាជា Wi-Fi បានពីចម្ងាយមានយើងភ្ជាប់Wi-Fi នៅផ្ទះយើងជាមួយទូទឹកកកហើយយើងអាចបញ្ជាជាមួយទូរស័ព្ទដែរបាទខ្ញុំនឹងបង្ហាញពីរបៀបប្រើភ្ជាប់កម្មវិធី Smart ThinQ ជាមួយ Wi-Fi នៅវីដេអូឃ្លីបក្រោយបាទនេះអូខេយើងមិញមកតាម Express Freezer Wi-Fi ទៀតមួយទៀតគឺ Freezer Freezer នេះគឺត້ອງសម្រាប់សេរីស្ថានភាពខាងកកអញ្ចឹងយើងមានពីរកម្រិតដក14រហូតដល់ដក24បាទអញ្ចឹងមានដក24គឺដកកកខ្លាំងមែនតើនិយាយទូទៅយើងអាចយកដក19បាទសម្រាប់ freezer មួយទៀត fridge ទៅទៅនឹងស្តាក់ភាពខាងទ្វារខាងស្នាមខាងអត់កកដែលយើងអាច classe បន្លែឬមួយប្រភេទជាផ្សេងៗហើយខាងកកនេះមិញយើងអាច classe ការ៉េនិងក៏សាច់ផ្សេងៗណាជាងខាងនេះយើងអាចសេរីពី1អង្សារហូតដល់7អង្សាហើយជាទូទៅយើងយកស្ថានភាព4អង្សាសម្រាប់ទឹកសម្រាប់ផ្លែផ្សេងៗយើងអាចយក4អង្សាហើយមួយទៀតនេះគឺប៊ូតុងនេះគឺអត់មានន័យទេមានថា non plumbing នេះគឺគ្មានប្រព័ន្ធតទឹកចូលមានថាយើងមិនចាំបាច់តទឹកចូលទេថាពេលទូនេះយើងមានអាយមេខឺមានចុចទឹកអញ្ចឹងទេតទឹកចូលក្នុងធុងយើងអត់មានតពាន់ទឹកចូលអញ្ចឹងយើងចំណេញតម្រងច្រោះទឹកវាអូខេមួយទៀតគឺlock នេះមាន lock button lock button នេះយើងចុចវាឲ្យជាប់ទៅវានឹងចេញសញ្ញាសោចាក់ lock បាទអញ្ចឹងយើងចុចផ្សេងផ្សេងអត់បានបាទអញ្ចឹងពេលដែលយើងដោះវាយើងចុចតែចាំផ្សេងបាទអូខេតាមទៀតខាងក្រោមនេះគឺសម្រាប់ប៊ូតុងដាក់ I and water system មានតែសម្រាប់ទឹកកកនិងទឹកអញ្ចឹងយើងមើលវាមាន3 1 cup នេះមានថាយើងអាចចុចវាចេញទឹកកកបាទអានេះវាទឹកកកដំហើយយើងចុចប៊ូតុងមួយទៀតហៅថា filter អញ្ចឹងវាមានទឹកបាទអានេះទឹកបាជាក់យើងអាចញ៉ាំបានធម្មតាបាទប៊ូតុងមួយទៀត glass នេះមានទឹកកកដែរគឺទឹកកកមុតយើងអាចញ៉ាំជាមួយកាហ្វេអីនេះបាទគឺវាបំបាយយើងមុតជាអស់ហើយកម្មវិធីណាស់ណា